កាលពីព្រេងនាយមានសត្វខ្លាមួយដើរស្វែងរកចំណីស្រាប់តែប្រទះនឹងសត្វគីង្គក់កំពុងលោតផ្លោតយើបងម៉ាំងកាយេឯងដើររកស៊ីអ្វីហ្នឹងធ្វើបើឃើញយើងលោតតិចដូច្នេះបើចង់លោតយ៉ាងណាក៏បានចង់ចាប់សត្វទូចក្តីធំប៉ុន្មានក្តីក៏បានទាំងអស់មិនចាញ់បងឯងទេបើយើងលោតប្រឡងគ្នាពីត្រើយព្រែកម្ខាងទៅត្រើយម្ខាងមើលបើបងឯងលោតឆ្លងដល់យើងជឹកថាពូកែមែនយើងហ៊ានឲ្យបងឯងទៅឈរពីមុខយើងទៀតផងតែតាលណាយើងស្រែកថាអត្រូវបងឯងលោតទៅចោះពេលខ្លាលោតគីង្គក់ក៏ខំកន្ទុយខ្លាជាប់លោតឆ្លងទៅត្រើយម្ខាងជាមួយគ្នាដោយកម្លាំងខ្លាំងគីង្គក់ក៏ខ្ទាតទៅមុខខ្លាឆ្ងាយខ្លាស្មានតែគីង្គក់នៅខាងក្រោយបងម៉ាំងកាយេអើយមកបកប៉ុន្តែគីង្គក់បានឆ្លើយតបពីមុខខ្លាទៅវិញគូកនៅឯនេះហើយខ្លាកោតសរសើរតែចង់ប្រកួតរឿងចាប់សត្វម្ដងទៀតយើងនឹងចាប់សត្វល្បងគ្នាទៀតខ្លាបានចេញទៅចាប់សត្វផ្សេងបានយ៉ាងច្រើនចំណែកគីង្គក់វិញដើររើសបានធ្យូងមួយដុំឆ្អឹងត្រីស្លាតមួយនិងគ្រាប់អង្ក្រេមអង្ក្រមមួយលេបទុកក្នុងពុះរួចក៏ត្រឡប់មកវិញខ្លាត្រឡប់មកវិញបង្ហាញសាច់ជាច្រើនគីង្គក់ក៏ចាប់ផ្ដើមបង្ហាញរបស់ខ្លួនម្ដងបងខ្លាឯងបានប៉ុន្មានមុខបងឯងរើចេញមកមើលគីង្គក់ខ្ជាក់ធ្យូងចេញមកហើយប្រាប់ខ្លាថាវាជាកុយរមាសនេះកុយរមាសយើខំដល់ទៅរមាសផងបន្ទាប់មកគីង្គក់ខ្ជាក់ឆ្អឹងត្រីហើយក៏ហកថាជាភ្លុកដំរីនឹងគេហៅភ្លុកដំរីអាយ៉ាលេងដល់ភ្លុកដំរីទៀតផងបន្ទាប់មកគីង្គក់ក៏ខ្ជាក់គ្រាប់អង្ក្រេមអង្ក្រមមកហើយក៏ប្រាប់ខ្លាថាគេហៅថាភ្នែកអាខ្លាឯងឈប់សិនឯងទៅណាចាំអញយកភ្នែកឯងស៊ីសិនខ្លាភ័យក៏ខ្លារត់បាត់ទៅបន្ទាប់មកគីង្គក់រត់តាមក៏បានជួបនឹងអណ្ដើកហើយក៏សួរអណ្ដើកក៏បានឆ្លើយថាឃើញវារត់ទៅហើយបើដូច្នេះខ្ញុំជួយតាមពេលនោះគីង្គក់នឹងអណ្ដើកឃើញខ្លាពួននៅក្នុងគុម្ពឫស្សីខ្លាពួនលើគុម្ពឫស្សីគីង្គក់ឡើងទៅចាប់តែរបូតដៃធ្លាក់មកដីហើយធ្វើលេសថាចុះមកយកវល់ចងខ្លាខ្ញុំចុះមកបោចវល់យកទៅចងវាតែម្ដងខ្លាលឺហើយក៏លោតចេញពីគុម្ពឫស្សីទៅពួនក្នុងដើមឈើធំមួយខ្លារត់ទៅពួនលើដើមឈើធំអណ្ដើកបោលទង្គិចគល់ឈើគីង្គក់ស្រែកថារលំឈើធ្វើឲ្យខ្លាភ័យរត់ចុះមកទៀតដោយសារឃើញពពួករសាទរលំឈើហើយខ្លាលឺហើយកាន់តែភ័យក៏រត់ទៅរកតាជាងដែកខ្លារត់ទៅសុំជំនួយពីតាជាងដែកតាជាងដែកឲ្យខ្លាខំសប់ភ្លើងដើម្បីកុំឲ្យខ្លាចនៅចុះសូមអញជួយឯងឲ្យរួចពីស្លាប់ពេលអណ្ដើកនឹងគីង្គក់មកដល់អណ្ដើកក៏ខំចង្កេះខោតាជាងដែកដែលកំពុងអង្គុយលើខ្លួនធ្វើឲ្យគាត់ដួលបះជើងទៅកូនយើងដួលមួយហើយយេវ៉េខ្លាឃើញតាជាងដែកដួលក៏ភ័យរត់លោតចូលទឹកស្ទឹងដោយសារមានជាប់ស្នប់នៅនឹងចង្កេះខ្លាក៏លិចទឹកស្លាប់ទៅ